អដ្ឋកថាប៉ុណ្យ ਨੇ ទីជាដកពលអំពីកាមមិនរលឹកដល់ព្រះសាសនាការត្រង់នៅក្នុងឯវត្តចេតបុណ្យត្រង់ប្ររពព្រះបញ្ញាបារមីត្រាស់ព្រះធម្មទេសនានេះដែលមានពាក្យដើមថាជនទាំងឡាយពលដល់ដូចនោះសិក្ដីសង្ខេបថានៅក្នុងថ្ងៃមួយភិក្ខុទាំងឡាយប្រជុំសន្តានីគ្នាប្ររពបញ្ញារបស់ព្រះតថាគតក្នុងធម៌មយសទ្ធិថា អព្វសោទាំងឡាយព្រះសម្មាសម្ពុទ្ធមានបញ្ញាច្រើនមានបញ្ញាជ្រៅមានបញ្ញាផូរផង់មានបញ្ញាវៀងវ័យមានព្រះបញ្ញាមុតមានព្រះបញ្ញាល្អិតមានព្រះបញ្ញាជ្រម្រះកិលេសទ្រង់ប្រកបទៅដោយព្រះបញ្ញាឆ្លៀវឆ្លាតព្រះសាស្តាទ្រង់យាងមកត្រាស់សូធាម ਨੇ ភិក្ខុទាំងឡាយអំបញ្ញមិញនេះពួកអ្នកអង្គុយសន្ទនាគ្នាដោយរឿងអ្វីកាលដែលភិក្ខុទាំងឡាយក្រាបទូលស្វាយហើយ តើបត្រងត្រាស់ថាមនិភិក្ខុទាំងឡាយមិនមែនតែក្នុងពេលនេះទេសម្បីតការមុនតថាគតក៏មានបញ្ញាឆ្លេះវៃនៅក្នុងឧបាយដូចគ្នាហើយព្រះអង្គក៏បានយកឫនៅនៅក្នុងអតីតមកត្រាស់ដំណាលថាក្នុងអតីតកាលការដែលព្រះបាទព្រមតតសោយរាជសម្បត្តិនៅក្នុងនគរពរិយនស័យព្រះបរមពោធិសត្វបានឧបបដឹកនៅក្នុងត្រកូលបោររហតលុះចម្រើនវ័យហើយបានរៀនសិល្បៈសម្ដែងគ្រប់យ៉ាងនៅក្នុងក្រុងតកៈសិលាការដែលបិដាស្លាប់ទៅក៏បានដំណាយបោររហត ជាអ្នកដែលទូមានអត្ថ័យនឹងព្រះធរចំពោះព្រះបាទពលានស័យជាខាងក្រោយមកព្រះរាជាទรงជឿពាក្យរបស់អ្នកញុញងទรงក៏បានពីរត់บันไดព្រះបរមពុទ្ធិស័តចេញអំពីក្រុងពលានស័យដោយព្រះតម្កល់ថាអ្នកកំនៅក្នុងសំណាក់របស់យើងឡើយបាទដូច្នេះយើងឃើញថាព្រះបរមពុទ្ធិស័តជាបរោហັດរបស់ព្រះរាជាដែលសតើជឿពាក្យញុញងដូច្នោះហើយក៏បันไดព្រះបរមពុទ្ធិស័តមិនឲ្យនៅក្នុងនគរនោះទៀតទេ តอม៉ាក់ព្រះរាជាទ្រង់រលឹកតដល់គុណរបស់ព្រះបរមពោធិសត្វទ្រង់ក៏ព្រះដំរាស់ថា ការដែលយើងនឹងបានបញ្ជូននៅណាៗទៅឲ្យហៅអាចារ្យក៏មិនសមគួរនោះទេតែយើងនឹងចងកេតថាមួយកេត ्ठा សរសេរសម្បុតចត់មាយមួយច្បាប់និងចាំអិនសាច់ក្រែកហើយខ្ចប់សម្បុតនឹងសាច់ក្រែកដោយសម្ពុតសរួចក៏ប្រថាប់ត្រាជួយបញ្ជូនទៅឲ្យត្រង់ក៏មានព្រះដំរថាប្រសិនបើបោររហត់ជាមនុស្សដែលឆ្លេះវៃអានសម្បុតយើងហើយនឹងដឹងនូវសាច់ក្រែកនឹងត្រឡប់មកវិញតែប្រសិនបើមិនដឹងក៏នឹងមិនមកនោះទេត្រង់សរសេនកេត ्ठा នេះដែលមានពីប្ដាំថា ពេញទាំងลายពោលដល់ស្ទឹងដែលពេញហើយថាក្អែកផឹកបានក្តីពោលដល់សន្ទូងដែលកើតហើយថាក្អែកពួនបានក្តីពោលដល់ជុនដែលស្រឡាញ់គ្នាទៅកាន់ទីឆ្ងាយក្តីថានឹងត្រឡប់មកប្រុសក្អែកប្រាប់ដំណឹងក្តីក្អែកនោះយើងនាំមកឲ្យលោកហើយសូមអញ្ជើញបរិភោគសាច់ក្អែកនោះចុះព្រៀមក្នុងបណ្ដាបតនោះបានបញ្យល់ថា ជនទាំងឡាយពោលដល់ស្ទឹងដែលពេញហើយថាក្អែកផឹកបានក្តីមានសេចក្តីថាជនទាំងឡាយពោលថាស្ទឹងដែលក្អែកផឹកបានគឺបានដល់ស្ទឹងពេញហើយដែលក្អែកផឹកបានព្រោះស្ទឹងដែលมันពេញมันហៅថាក្អែកផឹកបាន កាលណាក្អែកឆោនៅត្រង់ច្រាំងស្ទឹងអោនផឹកបានកាលនោះលោកពូស្ទឹងនោះថាក្អែកផឹកបានពាកដែលពូដោះសន្ទូងដែលកើតហើយថាក្អែកពូនបានក្តីបានត្រឹមតែជាទេសនាតែនៅក្នុងទីនេះសម្ដៅយកសន្ទូងនៅខ្ចីដែលកំពុងតែលូតលាស់គ្រប់ប្រភេទពីព្រោះថាសន្ទូងនោះកាលណាបាត់បង់ក្អែកដែលចូលទៅពូនខាងក្នុងបានកាលនោះឈ្មោះថាក្អែកពូនបានសូថាពូនអី គឺក្អែកនោះពួនជូនទាំងឡាយដែលពោលសន្ទូងដែលបាត់បាំងក្អែកថាក្អែកពួនតើបហៅថាក្អែកពួនប្រុសក្អែកជាហេតនៃពាកថាពួនពីប្រុសហេតនោះលោកតើពោលថាក្អែកពួនបានពោលតដល់ជូនដែលស្រឡាញ់គ្នាទៅការទីឆ្ងាយថានឹងត្រឡប់មកប្រុសទៅក្អែកប្រាប់ដំណឹងមានសេចក្តីថាមនុស្សទាំងឡាយពោលដល់ជូនដែលប្រតប្រាស់ទៅការទីឆ្ងាយយ៉ាងនេះថា បពុគ្គលនេះនឹងមកប្រុសឃើញក្អែកហើរមកຕົមឬបុគ្គលនេះនឹងមកប្រុសស្ដាប់ការយំបញ្ជូនដំណឹងថាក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 ្អែកបញ្ជូនដំណឹងមានសេចក្តីថារមែងបញ្ចេញសម្លេងក្អែកនោះដែលយើងនាំមកឲ្យលោកហើយមានសេចក្តីថាយើងនាំសាច់នោះមកឲ្យលោកហើយសូមអញ្ជើញបរិភោគសាច់ក្អែកនោះចុះព្រៀមមានសេចក្តីថាសូមព្រៀមបរិភោគចុះគឺបរិភោគសាច់ក្អែកនេះឯង ព្រះរាជាទ្រង់សរសេកេថានេះនៅក្នុងស្លឹកឫទ្ធហើយទ្រង់ក៏បញ្ជូនទៅឲ្យព្រះបរមពោធិសតព្រះបរមពោធិសតអានលិខិតហើយក៏ជ្រាបថាការដែលព្រះរាជាទ្រង់ត្រូវការជួបយើងទៅពលគេថានិថាការណាព្រះរាជាទ្រង់រលឹកទៅដល់យើងក៏នឹងបញ្ជូនសាច់ក្រែកឲ្យយើងក្រៀនោះសាច់ហងក្តីសាច់ក្រៀលក្តីសាច់កង្កៅក្តីជារបស់ដែលគេនាំទៅថ្វាយហើយការមិនរលឹកដល់ជាប្រការដ៏អាក្រក់នៅក្នុងបົດនោះបានពញុលថា គ្រៀណាព្រះរាជាទ្រង់រលឹកដល់យើងហើយក៏នឹងបញ្ជូនសាច់ក្រ្អែកឲ្យយើងមានសេចក្តីថាគ្រៀណាព្រះរាជាទ្រង់បានសាច់ក្រ្អែកមករមែងរលឹកទៅដល់យើងក៏បញ្ជូនសាច់ក្រ្អែកនោះមកឲ្យសាច់ហងក្តីសាច់ក្រៀលក្តីសាច់កង្កៅក្តីមានសេចក្តីថាកាលណាគេនាំសាច់ហងជាដាំមកថ្វាយព្រះអង្គបានសាច់ហងជាដាំនោះគ្រៀរនោះព្រះអង្គក៏មានរលឹកទៅដល់យើង ការមិនរលឹកដល់ជាប្រការអាក្រក់មានសេចក្តីថាការបានសាច់អ្វីក៏ដោយហើយរលឹកដល់ជាការល្អតែមិនរលឹកដល់ជាប្រការអាក្រក់នៅក្នុងលោកព្រោះហើយតែការមិនរលឹកដល់ជាប្រការអាក្រក់តែហេតុនោះមិនបានមាននៅក្នុងព្រះរាជារបស់យើងព្រះរាជាត្រង់នៅរលឹកដល់យើងត្រង់សង្ឃឹមការត្រឡប់របស់យើងព្រោះដូច្នោះឯងយើងនឹងទៅបាទដូច្នេះយើងឃើញថាព្រះបរមពោធិសត្វបានអាននៅសម្បត់ដូច្នេះហើយ គឺដោយសារតែមានសក្តានុពលនៅក្នុងសម្បត្តិដូច្នោះហើយបាននៅថាព្រះរាជារលឹកទៅដល់ព្រះបរមពោធិសត្វទីបញ្ជាព្រះបរមពោធិសត្វសម្រាប់ຈັດថានិងត្រឡប់ទៅវិញព្រះបរមពោធិសត្វក៏បានទឹមយានទៅកលឲ្យព្រះរាជាព្រះរាជាក៏ត្រង់ពេញព្រះហឫទ័យក៏បានតែងតាំងនៅក្នុងដំណែងនៃបររដ្ឋដោយដើមដដែលវិញ ព្រះបរមសាស្តាទ្រង់នាំព្រះធម្មទេសនានេះមកហើយទ្រង់បានប្រជុំជាដកថាព្រះរជានៅក្នុងក្រេយនោះបានមកជាអាណនចំណែកឯបុរាហិតគឺតថាគតនេះឯង